ចម្រើនពរសូមអនុមោទនាអនុមោទនាបនអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាចម្រើនពរបន្ទាប់អំពីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានប្រារព្ធពិធីនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តរួចមកឈានចូលដល់កម្មវិធីជាបន្ទាប់គឺការអារាធនានិមន្តធម្មកថាសម្ដែងព្រះធម៌ទេសនាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានឱកាសពេលវេលាស្ដាប់ព្រះធម៌នៅក្នុងខណៈនេះផងដែរមុននឹងសម្ដែងព្រះធម៌ខ្ញុំបកណាអាត្មាភាពសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតិប្រុសស្រីភ្ញៀវកត្តញ្ញោទាំងអស់ក្រែងលោកខ្ញុំព្រះករុណាអាត្មាភាពបានសម្ដែងព្រះធម៌ទៅហើយមានការលើសលួសខុសខាតបត់បាតព្រះបាលីឬក៏សេចក្តីអធិប្បាយស្រាយបញ្ជាក់ត្រង់កន្លែងណាមួយពុំស្របទៅនឹងអធិស្រ័យទឹកប្រតីទឹកចិត្តរបស់ព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គក៏សូមមេត្តាខន្តីអភ័យទោសញាតិញោមណាចម្រើនពរសូមអនុមោទនាអនុមោទនាបនអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធិហស្សៈណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធិហស្សៈណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធិហស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកៅទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំព្រះដៃជាប្រគុណព្រះអង្គគ្រូចៅអធិការព្រះអង្គគ្រូសោតឆ្វេងស្ដាំព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តសារាវ័នដែលជួសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញសូមចម្រើនពរលោកតាលោកយាយពុទ្ធបរិស័ទញោមញាតិប្រុសស្រីភ្ញៀវកត្តញ្ញូទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីដើម្បីប្រមូលបច្ច័យជួសជុលកុដិលេខ12វត្តសារាវ័នដៃជោខ្ញុំព្រះករុណាអាត្មាភាពភិក្ខុធម្មនិតធេរោឋានចន្ទធេនរួមជាមួយនឹងព្រះសង្ឃសិស្សនិស្សិតកុដិលេខ12វត្តសារាវ័នដៃជោណាព្រះអង្គព្រះមេកុដិរួមជាមួយនឹងសមាជិកគឺភិក្ខុសាមណេរសិស្សនិស្សិតនៅក្នុងកុដិលេខ12វត្តសារាវ័នដៃជោទាំងអស់គ្នាបានប្រារព្ធពិធីបុណ្យផ្កាប្រាក់សាមគ្គីដើម្បីប្រមូលបច្ច័យកសាងកុដិនេះកុដិហ្នឹងហើយញាតិញោមណាមើលអត់តាន់ហើយញោមនោះនៅសល់ឥតនោះនៅអញ្ជើញមកបានឃើញផ្ទាល់ហើយណាព្រោះនឹងឲ្យបុណ្យផ្កាប្រាក់ហ្នឹងដើម្បីប្រមូលបច្ច័យកសាងកុដិណាសម្រាប់ប្រសង់គួងស្នាក់នៅឲ្យសិស្សនិស្សិតក៏បានស្នាក់នៅសិក្សារៀនសូត្រជ្រកក្រោមម្លប់ដំបូលកុដិនឹងផងដែរពីព្រោះសម័យនេះប្រសង់បួសហើយនឹងឲ្យលោកទៅគង់នៅក្នុងព្រៃភ្នំក្រំថ្មណាយកម្លប់ឈើយកគល់ឈើធ្វើជាទីសេនាសនៈក៏ពិបាកដែរអញ្ចឹងញាតិញោមញាតិញោមដាច់ចិត្តឲ្យលោកទៅនៅព្រៃដែរព្រោះអត់ដាច់ចិត្តទេព្រោះដាច់ចិត្តឲ្យលោកទៅនៅអង្គុលឈើដែរព្រោះណាអញ្ចឹងតើយើងរួមកម្លាំងសទ្ធាជ្រះថ្លាគ្នាជួយណាបរិច្ចាគតាមកម្លាំងធនធានតាមកម្លាំងសទ្ធាជ្រះថ្លាញាតិញោមអាចមានលទ្ធភាពជួយលោកប៉ុណ្ណាជួយទៅក្នុងសបត់បត់នឹងអត់មានកំណត់ថាប្រមាណទេញាតិញោមអត់មានដាក់កំណត់ថាចាប់ទទួលបច្ច័យពីចំនួនប្រមាណទៅក៏មិនឃើញមានដាក់
นะนะตามกำลังสติน่ะญาติโยมอาจมีลัทธิภาพช่วยปานาก็บานได้บ่อดก็มันไอ้ได้ญาติโยมปันทานึ่งมาចូលรวมให้จัดดัดมันចូលซ้อก็มันกาได้ญาติโยมน่ะ100 200 400 500 1000ไอ้จังเตื้อก็เจ๊ตาចូលទៅตามกำลังสติเจ๊ทลาចូលนั้นญาติโยมกึดทำไอ้บานจีចូលปัจจัยก่อสร้างចូលปัจจัยบนพกานั้นกึดยลทำไมอ่ะกึดทาយើងចូលបច្ច័យជាមួយប្រសង់កសាងកត់ទៅដើម្បីជាតិក្រោយទៅបានទៅកើតឋានសួគ៌អញ្ចឹងញាតិញោមចូលបើអត់បានទៅកើតឋានសួគ៌ឧបមាថាលោកទេសនាថាចូលបន់កសាងកត់ចូលបន់ផ្កាប្រាក់ហ្នឹងញាតិញោមជាតិក្រោយទៅអត់បានទៅកើតឋានសួគ៌ទេហើយញាតិញោមចូលទេបើលោកទេសអញ្ចឹងនៅតែចូលហ៎ក៏ណាព្រោះយល់ឃើញថាយើងចូលទៅដើម្បីសាងប្រយោជន៍ជូនជាតិជូនសាសនាចូលបច្ច័យដើម្បីស្ថាបនាដើម្បីកសាងនៅសមិទ្ធិផលផ្សេងផ្សេងនៅថាវរវត្ថុនៅទីសេនាសនៈសម្រាប់ព្រះសង្ឃគង់ស្នាក់នៅសិក្សារៀនសូត្រគោរពបដិបត្តិធម៌ណាជាតិក្រោយកម្មនឹងរៀបចំយ៉ាងម៉េចយ៉ាងម៉េចអានឹងទៅតាមធម្មជាតិកម្មអញ្ចឹងទៅប៉ុន្តែចិត្តរបស់យើងគឺប្រកបដោយអនុគហចិត្តប្រកបដោយសេចក្តីអនុគ្រោះប្រកបដោយទឹកចិត្តមេត្តាករុណាដោយយល់ឃើញថាព្រះសង្ឃបួសហើយអត់មានទីសេនាសនៈអត់មានកុដិសាលាដើម្បីគង់ដើម្បីស្នាក់នៅសិក្សារៀនសូត្រគោរពបដិបត្តិធម៌ក៏មិនអាចនឹងបួសរៀនប្រព្រឹត្តព្រះមច្ឆរិយធម៌នឹងបានស្រួលហើយព្រះអង្គអ្នករៀនសូត្រសភុបិចច្រើនសន្ធឹកសន្ធាប់ហើយយកទៅដាក់នឹងគល់ឈើគឺលួចអស់ញាតិញោមភ្លៀងមកទៅទឹកអស់មិនមែនដូចប្រសង់សម័យពុទ្ធកាលលោកបួសមានតែបាតមានតែសង្ឃាដីត្រៃជ័យវរសមណៈបរិខាយណាអាហ្នឹងតើមានកុដិមានសាលាសម្រាប់គង់ស្នាក់នៅហៅថាទីសេនាសនៈសបាយសបាយ4យ៉ាងញាតិញោមសបាយរបស់ភិក្ខុសាមណេរហ្នឹងមាន4ដែលអាចបួសរៀនប្រព្រឹត្តព្រះមច្ឆរិយធម៌បានល្អហ្នឹងទី1សេនាសនៈសបាយមានកុដិសាលាព្រះវិហារគួងស្នាក់នៅស្រួលបួលត្រឹមត្រូវហើយញាតិញោមមានផ្ទះសំបែងជ្រកកោនញាតិញោមក៏មានផ្ទះសំបែងមានវិឡាសម្រាប់ស្នាក់នៅព្រះសង្ឃមានកុដិមានសាលាអាហ្នឹងហៅថាសេនាសនៈសបាយហើយមួយទៀតអាហារៈសុបាយមានចង្ហាន់បណ្ណបាតឆាន់គ្រប់គ្រាន់បបោមិនបុះហើយឆាន់ដុំអិតដុំថ្មអីណាញាតិញោមព្រះសង្ឃហ្នឹងក៏ជាមនុស្សដែរញាតិញោមជឿថាព្រះសង្ឃជាមនុស្សហ៎បងមិនដុំអិតដុំថ្មទេព្រះសង្ឃក៏ជាមនុស្សហើយញាតិញោមមានអាហារភោជនជាទីសុបាយហូបចុកគ្រប់គ្រាន់មានអាហារពេលព្រឹកអាហារពេលថ្ងៃត្រង់អាហារពេលថ្ងៃរសៀលអាហារពេលល្ងាចអាហារពេលព្រលប់អាហារពេលយប់អាហារពេលរាត្រីអាហារញាតិញោមមានច្រើនណាស់ណាព្រះសង្ឃមាននៅពេលព្រឹកព្រះអង្គឆាន់យាគូឆាន់បបោហើយពេលថ្ងៃត្រង់ឆាន់ចង្ហាន់តែពីពេលប៉ុណ្ណឹងចាប់ពីម៉ោង12មកបានតែទឹកៗញាតិញោមណាមួយទៀតបុគ្គលសប្បាយណាបុគ្គលសប្បាយរស់នៅក្នុងវត្តអារាមក្នុងកុដិនឹងត្រូវអធិស្ឋានគ្នាអត់មានវិវាទឆ្លោះទាស់តែងគ្នាវត្តដែលឆ្លោះគ្នាដែរញាតិញោមឯតាមពិតវត្តមិនចេះឆ្លោះគ្នាទេកុដិមិនដែលចេះឆ្លោះនឹងព្រះវិហារមិនដែលចេះឆ្លោះនឹងសាលាបុណ្យទេប៉ុន្តែមនុស្សនៅក្នុងកុដិនៅក្នុងវត្តនឹងឆ្លោះគ្នាញាតិញោមញាតិញោមជឿថាមានណាមានដែរហើយញាតិញោមកាន់ជើងខាងណាកាន់ជើងខាងត្រូវហ៎បងឆ្លោះគ្នានោះមានតាំងពីសម័យព្រះមកញាតិញោមកុំបន្ទោសថាអូយលោកឥឡូវឆ្លោះតែគ្នាអត់ទេលោកពីមុនក៏ឆ្លោះគ្នាដែរលោកសម័យលោកអាចារ្យសម័យញោមប្រុសបួសពីមុនក៏ឆ្លោះគ្នាដែរញាតិញោមមិនសួរមើលសម័យពុទ្ធក៏មានលោកឆ្លោះគ្នាឲ្យតើវាមានចិត្តបាបចិត្តអកុសលមានលោភៈទោសៈមោហៈវាចេះតែឆ្លោះគ្នាញាតិញោម
ក្នុងវស្សាមួយនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគិតទៅនៅព្រៃព្រះអង្គគិតទៅនៅព្រៃប៉ាលិល័យប៉ាលិល័យកៈទៅនៅជាមួយនឹងសត្វស្វាសត្វដំរីញាតិញោមដែលឃើញរូបគំនូគេគូសត្វដំរីនឹងថ្វាយទឹកបំពង់ព្រះសម្មាសម្ពុទ្ធហើយសត្វស្វានឹងថ្វាយឃ្មុំផ្លិតដល់ព្រះសម្មាសម្ពុទ្ធឯងខ្ញុំដែលឃើញហ្នឹងគឺក្នុងវស្សាមួយភិក្ខុវិន័យធរនិងធម្មកថានឹងឆ្លោះគ្នាមកខាង500អង្គមកខាង500អង្គឆ្លោះគ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រួបបង្រួមព្រះអង្គផ្សះផ្សាមិនព្រមរងាប់អធិកោនឹងព្រះអង្គគេចទៅនៅក្នុងព្រៃមកព្រះអង្គឯងជាមួយនឹងស្វាជាមួយនឹងដំរីពេលខ្លះមនុស្សយើងពិបាកនិយាយគ្នាណាញាតិញោមបើសត្វស្រួលនិយាយវិញហ៎ប៉ហើយមួយទៀតធម្មសបាយគឺការគោរពបដិបត្តិធម៌ត្រឹមត្រូវទាំងអស់គ្នាមានហិរិអោតបៈមានសេចក្តីខ្មាស់បាបមានសេចក្តីខ្លាចបាបណាប្រតិបត្តិនៅក្នុងពុទ្ធវិន័យបើសាមណេរក៏ប្រតិបត្តិទៅតាមវិន័យរបស់សាមណេរទៅហើយភិក្ខុក៏ប្រតិបត្តិទៅតាមវិន័យរបស់ភិក្ខុទៅប្រតិបត្តិនៅក្នុងចតុប្បហារិសុទ្ធិសិលប្រតិបត្តិនៅក្នុងសិល4ណាណាប៉ុណ្្នឹងហៅថាធម្មសបាយតើតែមានសបាយ4យ៉ាងហ្នឹងបានការសិក្សារៀនសូត្រការគោរពបដិបត្តិធម៌ការប្រព្រឹត្តនៅព្រះមជ្ឈរិយធម៌របស់ភិក្ខុសាមណេរនឹងប្រព្រឹត្តទៅដោយរលូនណាប្រព្រឹត្តទៅដោយល្អស្ដាប់តន់ទាំងអស់គ្នាទេញាតិញោមសូមអនុមោទនាណាថ្ងៃនេះគឺថ្ងៃអាទិត្យ13រោចខែបោះឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី14ខែមករាឆ្នាំ2018ម្ចាស់ផ្ដើមបន់ច្រើនណាញាតិញោម4ទំព័រណាអាត្មាអង្គុយអានប្រកបអានេះបើអានប្រហែលជាកន្លះម៉ោងហើយមិនស្រួលអាត្មាណាព្រោះឈ្មោះមិនអានទេញាតិញោមណាកុំឲ្យអាក់អន់ចិត្តអូយកណាខំដាក់ឈ្មោះឲ្យអត់លឺសូប្រដៃជគុណអានណាអានទៅជួនកាលអានឈ្មោះញាតិញោមខុសហើយជួនកាលអានមិនអស់ឈ្មោះទៅញាតិញោមប្រកាន់ដូចគុណនឹងរើសចោះយកតែឈ្មោះគេមិនលឺសូឈ្មោះកណាផងណាអាក់អន់ចិត្តណាព្រោះហ្នឹងហើយអញ្ចឹងកុំអានអីអានទៅព្រះអង្គព្រះមេកុដព្រះអង្គតំណាងកុដមួយអង្គទៅបានណាណាបននឹងដឹកនាំដោយព្រះអង្គព្រះភិក្ខុឋានចន្ទធេនណារួមជាមួយនឹងភិក្ខុសាមណេរសិស្សនិស្សិតនៅក្នុងកុដិលេខ12វត្តសារាវ័នដៃជោរួមជាមួយនឹងពុទ្ធបរិស័ទញោមញាតប្រុសស្រីគ្រប់មជ្ឈដ្ឋានណាបានស្រោះស្រួលមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធជាពិធីបន់ការប្រាក់សាមគ្គីនេះឡើងដើម្បីប្រមូលបច្ច័យកសាងកុដិលេខ12នឹងជាបន្តណាបើបន់ផ្កាលើកនឹងមិនគ្រប់ឆ្នាំក្រោយក៏ធ្វើទៀតដែរខាងនោះឃើញមានបន់ផ្កាមួយដែរជួនគ្នាប៉ិនមេក្រូអត់លឺដល់គ្នាទេហ៎តែបើដាក់ធុងបាសដាក់អា speaker ហ្នឹងមិនអីទេក៏មកតែដាក់អាឆាងធំហ្នឹងវាលឺឆ្លងគ្នាទៅវិញទៅមកណាហ្នឹងហើយនៅក្នុងវរោការនេះខ្ញុំបកណាថ្មាភិបបានឱកាសពេលវេលាសម្ដែងព្រះធម៌ទូលប្រគេនព្រះករុណាព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតប្រុសស្រីដែលបានអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីយើងបានធ្វើនៅអមិសបូជាណាអមិសបូជាដោយញាតញោមបូជាទៀនធូបផ្កាភ្ញីប្រគេនភេសជ្ជៈប្រសង់ចូលបច្ច័យក្នុងពិធីបុណ្យផ្កានឹងហៅថាអមិសបូជាញាតញោមសូត្រធម៌រំលឹកពុទ្ធគុណធម្មគុណសង្ឃគុណអានឹងគឺបដិបត្តិបូជាមួយដែរឥឡូវនេះយើងបានស្ដាប់ព្រះធម៌ហៅថាធម្មបូជាណាបូជាព្រះធម៌គឺបានដល់ការស្ដាប់ព្រះធម៌ដោយសេចក្តីគោរពស្ដាប់ដោយយកចិត្តទុកដាក់នៅក្នុងពេលនេះ
นะบานอานิสงบานบนเตียงสองข้างประสงอังทอมยะกะทักได้สมใดทั่วก็บานบนเหยียดโยมพุทธบริษัทเนี่ยสดับทั่วดอยกุรกดอยยกเจ็ดตกดะก็บานบนได้บานตั้งสองข้างนะเหยียดโยมทอมเตียนนังกะทันเตียนนะบานบนบานอานิสงเตียงปีจำในปัญญาโยมสนาประท้วงกุยยังไม่กบานได้มันจำไปเดิกได้สเปียละโฮดกบานบัทาสเปียเตวิจบสปกโรยสปุ่นหยุดญาติโยมดักได้จะเตกบานได้จำมือตะกามราเกบายมอจ้อมจำยืนเลิกติดเตอบานได้ดอกกามราเกปมบายกันนองฉันยืนดักได้ธรรมดาวิ่งเตนะปู่กุยน่ะโดยญาติโยมกุยกะไอคางกร้ายรัตสรัวละอดปอบะจกได้จกเชิงไงเงียดโยมกุยบอดเชิงนั่งอยู่เตวิสปักโรยสปวนเป๊กอาจตำเรศอาจไปอาจแป้นก็บานนะปีปรุเงียดโยมบานเพื่อพิธีสการะเพื่อพิธีกราบสมเปียทวายบังกุมไอรวดรอลอ้ายแล้วยังโยสักกามาดองยังเพื่อเอาหล่อเมื่อรวดได้แล้วเพื่อเอาหล่อไอ้อะเงียดโยมนะดำไปเอายลปีประกันนะสนับทัวเตวีปะบ้างกุยจึงเอียดจกโรยสปุนสปกไอจังเตอร์รบวลตาจวบจึงเปียนังอ่ะรูปเรียงกายเยอะเนื้อเวียหลงบ้าวีอัดเมียนจัดมูลบังตรอปะทัวอารมณ์นั่งเวียบใบจ้ะจังเหยียดโยมสมรูเอริยาบอดยางมัดกบาลให้เอาแต่สรุลสำคัญคือสนับประทัวนังบานสรุลบานโยลโจลจัดสโซสังเละพเตปัญญังกาสนับประทัวดอยหล่อสนับดอยสิกไดกุรบสนับดอยยกจัดตกดะโรแมนบานปัญญาพลือทลาสนับประทัวดอยกุรบเมียนในจะสนับทัวยุลยุลยุลธาประซองอังทอมยะกะทักไดโลกเตสนาจูนเยียดโยมสนับระยะเปลมาเมาหนังโลกเตปิทัวเองยังนะเยียดโยมลูกจังดักนอมยืงจังอบรมยืงปีเรืองไอจังนอมยืงเติบเพลานานั่งไอสนับทัวยุลการปัญญาคือกลายนั่งไอโดยพระอริยบุคคลสมัยพุทธกาลปปุตเตสมได้ปทัวขนมไพรอัตเมียนเนี่ยนาดักแกรดักปรุมดักตักดำใบเตลียงประบาดปอในขนมไพรที่เหยียดโยมในขนมไพรเกียรติดอในขนมอัฐกถาท่อมบอดบางยังเตยสมดายทัวขนมเปรย์ตึกเปล่าเนี่ยบ่อบังสัตตึกเปล่าเปลี่ยนเปรย์เปลี่ยนมารักไอ้ในขนมเปรย์เนี่ยโยมไอ้เมียนเนี่ยนาดักปรุงตึกตามเมียนเนี่ยนาวีขมูกูหรอกแกงตุงสโกบังคลอบองโยตึกไอ้ตึกเลี้ยงปะบาดบองใส่เกรใส่ไอ้โยเตียนโยไอ้ตึกอัดเมียนเนี่ยปปุ๊ดลูกยังเตยตะมาบองไอ้นั่งสมได้ปทัวเปล่าเนี่ยสนับนังบานสนับโยโจลเจ็ดการปัญญาบานทอมมาจะโคเตประกาศประกอบกายทวายคล้วนจีซาวิอาระบอปองรวยให้ประปุตยิงเตบัดอัดตังเมียนตะตัวโยปัจจัยโบเชียทัวผัวประปุตในเมียนลุยกะมีประไอเตะธรรมะกรอนบาให้เมาปีบอดนาล้องบานชีหากระตกกระดกเมาเงียบโยมบานที่หากองใบมาปองเยียงเตือนนะถ้าปอบาดเตะนั่งสลัดจ้ะสลัดซอยเรียกปะเตะมวยแมนโกนเนี่ยกรอมไม่เออปะได้บานอ้อยหมอบูเตะสลัดซอยเรียกนกโกมวยสลัดเนี่ยเมียนเตี้ยแมนสลัดเนี่ยกรอหรือสลัดละข่าวนี่เงียบโยมเงียบโยมได้เคยสลัดละข่าวแล้วในเลือชาไม่นุ่มไม่เงียบจอดเตะจิ้มโมโต้ดบอ่ะประพุทธพระองค์จิตสลายสาวยรีในนกโกกับบัลลภพมันยังไงเนี่ยโยมให้พระองค์เลี้ยรีสมบัติเลี้ยบังอากรรมให้ใส่ใส่สนมมีนุ่มมีเนียงปิ้งเปรียบรมมารีจะเวียงจิตเสะเจ้าปนียงปมเปียเตียงกันดาเรียตรีรุมลงนกโกใบเมาบุบปมปิ้งตกกระเกระยาประพฤติตกกระเกระยาปมมวยเปรียบวสาตมรวมแต่บานตราชื่อประพุทธนะปอนังไงปองบำเพ็ญในเปรียพุทธกิจปรามยางนาเปรปรกปองสลัดเยียงโกจอบรรดาบาท
ពេលថ្ងៃរសៀលព្រះអង្គសម្ដែងព្រះធម៌ប្រោសពុទ្ធបរិស័ទពេលប្រលប់ព្រះអង្គប្រទានអាវាទចំពោះភិក្ខុហើយពេលពកណ្ដាលអាត្រៀតព្រះអង្គគង់ប្រមាលមើលឧបនិស័យសត្វលោកអពេលពកណ្ដាលអាត្រៀតព្រះអង្គគង់ឆ្លើយដោះស្រាយប្រស្នាទេវតាដែលបានចូលមកចោតសួរព្រះអង្គហើយពេលចិត្តភ្លឺណាបច្ចោសេវកតេកាលេភពាភពេវិលោកណាំងពេលចិត្តភ្លឺមុនវេលាបែកបច្ចោហ្នឹងព្រះអង្គគង់ប្រមាលមើលឧបនិស័យសត្វលោកដែលមានឧបនិស័យព្រះអង្គគួរយាងទៅប្រោសនឹងព្រះអង្គបំពេញព្រះពុទ្ធកិច្ច5យ៉ាងរយៈពេល45ព្រះវស្សារយៈពេល45ឆ្នាំណាចម្រើនពរនៅក្នុងពេលនេះអាត្មាលើកយកព្រះធម៌មួយកន្លែងដែលមានសម្ដែងនៅក្នុងគម្ពីរព្រះសុត្តន្តបិដកអង្គុត្តរនិកាយបិដកខ្មែរយើងលេខ46ត្រង់ទំព័រ20ណាបិដកលេខ46សម្ដែងអំពីសារានៃយធម៌6យ៉ាងញាតិញោមធ្លាប់បានស្ដាប់ហ្នឹងបងអាត្មាធ្លាប់បានសម្ដែងមកដែរធម៌ហ្នឹងអាសាសម្ដែងណាពីព្រោះចង់រំលឹកដាស់តឿនញាតិញោមពុទ្ធបរិស័ទយើងជាអ្នកកាន់ពុទ្ធសាសនាដើម្បីឲ្យទទួលបានផលប្រយោជន៍ទទួលបានផលកម្រៃពីការកាន់សាសនាចង់បញ្ជាក់ជូនញាតិញោមថាធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធមិនមែនសំដែងតែពីរឿងទៅបរលោកពីរឿងទៅជាតិមុខទេពាក្យគេនិយាយគឺថាសម្រាប់ទៅស្រុកខ្មោចណាអញ្ចឹងឯងបានក្មេងៗគេមិនចង់ចូលវត្តស្ដាប់ធម៌អីទេហើយមានចាស់ចាស់ខ្លះហ្នឹងក៏និយាយប្រឡាចគ្នាទៀតថាអីឯងនៅក្មេងទៅរកលោកហ៎ប្រញាប់ទៅស្ដាប់ធម៌ទៅចូលវត្តសុំសិលអីណែគិតខំប្រឹងប្រែងធ្វើការរស់ស៊ីទៅចាំចាស់បានគេត្រូវទៅវត្តទៅស្ដាប់ធម៌ទៅសុំសិលអីចឹងអញ្ចឹងមែនណាញាតិញោមតោះឲ្យចាស់ចាំចូលវត្តហ៎បងតោះឲ្យរៀនយ៉ាងកិញ2-3ខែមិនតាន់ចេះហ្នឹងបានចូលវត្តហ៎ចុះបើយើងរៀនឲ្យហើយពីក្មេងទៅវាមិនស្រួលហ៎ឯញាតិញោមពីក្មេងលវលធ្វើអីបានតែមិនព្រមរៀនធម៌ប្រហែលជាមិនខុសពីក្មេងឥឡូវប្រហែលទេតាមអាត្មាគិតមើលគាត់ថាក្មេងពីដើមវាអត់មាន Facebook អត់មានអីណាតាមពិតទៅធម៌របស់ព្រះសម្មាសម្ពុទ្ធមិនមែនសម្រាប់តែមនុស្សចាស់ទេធម៌របស់ព្រះអង្គគឺសម្រាប់អ្នកដែលមានឧបនិស្ស័យអ្នកដែលមានឧបនិស្ស័យចាស់ខ្លាពពុតណាញាតិញោមព្រះអង្គប្រោសសត្វលោកដែលមានឧបនិស្ស័យបុរិសត្យមសារថិព្រះអង្គអាចប្រោសបានសត្វលោកណាដែលមានឧបនិស្ស័យជាមួយនឹងព្រះអង្គឲ្យតែមានឧបនិស្ស័យជាមួយនឹងព្រះអង្គអាចទទួលយកធម៌វិន័យរបស់ព្រះអង្គបានហើយតែបើខ្វះឧបនិស្ស័យហើយមិនអាចទទួលយកធម៌វិន័យព្រះអង្គបានទេមិនគិតថាចាស់ថាក្មេងទេញាតិញោមសម័យពុទ្ធកាលញាតិញោមធ្លាប់ស្ដាប់ព្រះសង្ឃទេសនាឲ្យរឿងនាងវិសាខាទៅវត្តស្ដាប់ធម៌ជាមួយនឹងជីតាជីតារបស់គាត់នឹងឈ្មោះមេនកសិទ្ធិដឹកដៃចៅស្រីគឺនាងវិសាខាដែលទើបតែមានអាយុ7ឆ្នាំទៅស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធស្ដាប់ចប់ទៅបានធម្មចក្ខុសម្រាប់សោតាបត្តិផលសាល5នឹងស្អាតបរិសុទ្ធតាំងពីអាយុ7ឆ្នាំនឹងមកញាតិញោមជាសមុជ្ឆេតវីរតេឃើញហ៎មិនចាំដល់អាយុ70-80ឯណាអាយុទៅតែ7ឆ្នាំក៏អាចសម្រេចសោតាបត្តិផលបានដែរឲ្យតែមានឧបនិស្ស័យហើយគាត់មានទៅអភ័ព្វអីគាត់ធ្វើបុណ្យធ្វើទានធ្វើកឋិនតាំងពីក្មេងមកគាត់មានទៅអភ័ព្វគួរអីអាយុ16មានគេដាក់ពាក្យចូលស្ដីតណ្ដឹងលើកចំនួនមកចូលស្ដីតណ្ដឹងរៀបការជាមួយនឹងសិទ្ធិបុត្រក្រុងសាវត្ថីឈ្មោះសិរីវត្តណាបុណ្យសិរីវត្តហ្នឹងបុត្ររបស់មិគិរៈសិទ្ធិក្រុងសាវត្ថីរៀបការហើយបានបុត្រ20នាក់ប្រុស10ស្រី10ញាតិញោមមើល
មានតែភ័ព្វអីហើយញាតិញោមអ្នកស្ដាប់ធัวហ្នឹងមានញាតិញោមណាកូនប្រុស10កូនស្រី10ហ៎ព្រោះលើកដៃមើលមានដែរអត់មានទេហ៎ព្រោះអញ្ចឹងចាញ់លោកយាយវិសាខាបាត់ដែរហើយកូនច្រើនហើយមិនមែនអ្នកក្រទេណាព្រោះកូនច្រើនហើយអ្នកមានទៀតមិនមែនកូនច្រើនហើយរកអីឲ្យទទួលទានមិនបានឲ្យដើរសុំទានគេទេមិនមែនទេកូនច្រើនហើយជាសេដ្ឋីទៀតមួយថ្ងៃគាត់ទៅវត្ត2ដងញាតិញោមពេលព្រឹកទៅគឺមានបបោយាគូមានចង្ហាន់បណ្ឌបាតយកទៅថ្វាយព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃពេលថ្ងៃរសៀលទៅវត្តស្ដាប់ធម៌មានភេសជ្ជៈផ្កាកំរងគ្រឿងក្រអូបទៅថ្វាយបូជាបរតនត្រៃប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធព្រះភិក្ខុសង្ឃមិនដែលទៅវត្តដៃទទេទេញាតិញោមមានញាតិញោមណាអញ្ជើញមកវត្តដៃទទេដែរព្រោះញាតិញោមអត់ដែលទេហ៎ព្រោះតែមកមានស្រាក់មកហើយណាព្រោះយួរមកស្រាលល្មមទៅវិញធ្ងន់ល្មមអត់ទេហ៎ព្រោះអេអាត្មានិយាយញាតិញោមវត្តផ្សេងទេវត្តនៅឯក្រុងពីរៀនអស័យព្រៃហែមកពីនេះនោះទេមិនមែនញាតិញោមយើងសារាវ័ននេះទេណាទៅវត្តមួយថ្ងៃ2ដងណាព្រោះមិនដែលទៅវត្តដៃទៅទេទេអញ្ចឹងហើយបាននៅក្នុងអដ្ឋកថាធម្មបទហ្នឹងលោកសម្ដែងថាពួកភិក្ខុសាមណេរក្មេងក្មេងតែងតែក្រឡេកមើលដៃលោកសិទ្ធិអនាថបណ្ឌិតហើយនឹងមហាឧបាសិកាវិសាខានឹកថាបើគាត់ទៅវត្តពេលព្រឹកនឹងបានចង្ហាន់ឬក៏បង្អែមចំអាបបបោយាគូអីឆាន់ណាហើយបើទៅវត្តពេលថ្ងៃរសៀលទៅស្ដាប់ធัวនឹងបានភេសជ្ជៈបានទឹកអត្ថបានបានទឹកដោះគោបានទឹកខ្មុំទឹកអំពៅប្រគេនប្រសងឆាន់ដល់ទៅគាត់ទម្លាប់អញ្ចឹងរាល់ថ្ងៃទៅភិក្ខុសាមណេរក្មេងៗសម្លឹងមើលតែដៃគាត់ណាញាតិញោមនឹងព្រះអត្ថកថាព្រះពុទ្ធឃោសាលោករៀបរាប់អធិប្បាយនៅក្នុងអដ្ឋកថាធម្មបទអញ្ចឹងនៅផ្ទះរបស់គាត់មានក្រាលអាសនៈសម្រាប់ទទួលភិក្ខុសាមណេរនឹង2000អង្គ2000អង្គរាល់ថ្ងៃញាតិញោមភិក្ខុសាមណេរអង្គណាត្រូវការដោយចង្ហាន់បណ្ឌបាតឬក៏សម្ពុតស្បង់ស្បៃត្រៃជ័យវរឆ្នាំសង្កូវអីហ្នឹងអាចចូលទៅកាន់ផ្ទះរបស់គាត់មួយថ្ងៃគាត់ទទួល2000សម្រាប់មួយថ្ងៃ2000អង្គមួយថ្ងៃ2000អង្គញាតិញោមច្រើនណាស់2000អង្គវត្តយើងនេះបានប្រមាណណាស់បាន1000អង្គដែរបូកវត្តសារាវ័នហើយនិងវត្តឧណាឡោមវត្តបទុមនឹងអត់ទាន់បាន2អត់ទាន់បាន2000អង្គនេះញាតិញោមប្រសងសម័យពុទ្ធកាលច្រើនណាស់ណាចម្រើនពរសារានៃយធัว6យ៉ាងសារានៃយធัวបានសេចក្តីថាធัวជាទីរលឹកធัวជាមន្តស្នេហ៍មួយសម្រាប់ធ្វើឲ្យមនុស្សនឹងមានការរួបរួមស្រឡាញ់គ្នារស់នៅជាមួយគ្នាដោយសុខសាន្តអត់មានចំនួនឆ្លោះប្រកែកទាស់តែងគ្នាដោយថាវត្តមួយមួយមិនចេះឆ្លោះគ្នាណាវត្តមិនចេះឆ្លោះគ្នាទេឆ្លោះតែមនុស្សណាមនុស្សនៅក្នុងកុដិមនុស្សនៅក្នុងវត្តនឹងបើមានសារានៃយធัวទាំង6នឹងហើយមិនចេះឆ្លោះគ្នាទេទាំងនៅក្នុងវត្តទាំងនៅក្រៅវត្តនៅក្នុងទីកន្លែងណាក៏ដោយកាន់សាសនាណាក៏ដោយបើមានធัวទាំង6នឹងហើយមិនចេះឆ្លោះគ្នាទេអញ្ចឹងធัวនឹងជាធัวមួយដែលមានឧបការៈមានគុណប្រយោជន៍សម្រាប់ធ្វើឲ្យមនុស្សនឹងមានការរួបរួមសាមគ្គីគ្នាស្រឡាញ់រាប់អានគ្នាស្រឡាញ់រាប់អានដោយទឹកចិត្តមេត្តាករុណាណាមិនមែនស្រឡាញ់ដោយទឹកចិត្តស្រឡាញ់ដោយទឹកចិត្តអីមិនមែនស្រឡាញ់ដោយទឹកចិត្តហត់ទឹកសម្លឹងកាញាតិញោមយល់ទេស្រឡាញ់ដោយទឹកចិត្តមេត្តាករុណាគឺអត់មានពៀរវេរាអត់មានចំនួនឆ្លោះប្រកែកទាស់តែងគ្នាទេណានឹងធัวទាំង6នឹងឯងទី1មេត្តាកាយកម្មណាមេត្តាកាយកម្មគឺអំពើដែលធ្វើតាមផ្លូវកាយនឹងប្រកបដោយទឹកប្រកបដោយមេត្តា
ណាអំពើដែលធ្វើដោយផ្លូវកាយធ្វើតាមផ្លូវកាយប្រកបដោយមេត្តាទី2មេត្តាវចីកម្មពាក្យសម្ដីដែលនិយាយទៅប្រកបដោយទឹកចិត្តមេត្តាមេត្តាមโนកម្មមេត្តាមโนកម្មបានន័យថាចិត្តគិតទៅរកគ្នាទៅវិញទៅមកប្រកបដោយធម៌មេត្តាហើយទី4លៀបលៀបភៈឬសាធារណភោគីចេះបែងចែកលៀបសការៈឲ្យគ្នាទៅវិញទៅមកបានអីបន្តិចបន្តួចចែកគ្នាទទួលទានចែកគ្នាបរិភោគចែកគ្នាឆាន់បើទៅបន់ក៏ប្រអងបើទៅបន់ក៏ចែកគ្នាទៅទៅកុំឲ្យព្រឹកហ្នឹងក៏សង្កទានល្ងាចហ្នឹងក៏សោតមុនព្រះអង្គខ្លះមួយឆ្នាំទល់មួយឆ្នាំមិនទាន់ស្គាល់រោងបុណ្យណ៎មិនផងលោកចាអេវត្តផ្សេងអាត្មានិយាយវត្តផ្សេងមិនមែនវត្តយើងវត្តនេះទេវត្តយើងនេះល្អណាស់វត្តណាឡោមវត្តសារាវ័ននេះល្អណាស់នោះវត្តនៅព្រៃហែមពៀននេះនោះណាដល់ឲ្យឃើញស៊ីក្លូមកអាលោកឯងទៅដល់លោកនេនលោកផឹកទៅដល់ដល់ទៅអា507អាមគ្គសដេះមកអានឹងទុកកណាអេលោកគេនោះទេលោកគេអីអីប្រៃហែមកពៀននេះនោះនឹងការបែងចែកលៀបញាតិញោមការបែងចែកលៀបសការៈឲ្យគ្នាទៅវិញទៅមកល្អទេញាតិញោមល្អទេល្អអីបើញាតិញោមមកមុនសំដៅសិតតែលោកគ្រូធំធំបើមិនបានកណាទៅមុនលោកគ្រូនេះទៀតហើយដល់អញ្ចឹងលោកគ្រូតូចតូចចេះខំប្រឹងបុះឲ្យបានឡើងលោកគ្រូធំណាដើម្បីឲ្យបានដល់អាកន្លែងលើនោះពួកចង្ហាន់វាទៅសម្រុកទៅលើនោះហើយដល់ខាងក្រោមនេះឲ្យមានទឹកឲ្យដូចទឹកភ្នែកអញ្ចឹងញាតញោមសម្រុកទៅតែខាងលើណាទី5សិលណាសីលសាមញ្ញតាមានការរក្សាសិលនឹងស្អាតបរិសុទ្ធដូចគ្នាហើយទី6តដ្ឋិតដ្ឋិសាមញ្ញតាមានគណិតការគិតយល់ត្រូវដូចគ្នាមានអធ្យាស្រ័យដូចគ្នាជាសម្មាតដ្ឋិធម៌6ហ្នឹងជាមន្តស្នេហ៍ឬថាជាធម៌មួយដែលធ្វើឲ្យយើងនឹងមានការនឹករលឹកដល់គ្នាពេលដែលបែកឃ្លាតឆ្ងាយពីគ្នាទៅនឹកឃើញគ្នាទៅវិញទៅមកពីព្រោះធ្លាប់មានធัวល្អជួយសណ្ដោសសង្គ្រោះគ្នាទៅវិញទៅមកទី1មេត្តាកាយកម្មអំពើដែលធ្វើដោយកាយនឹងប្រកបដោយធัวមេត្តាគ្មានការព្យាបាទបៀតបៀនមិនប្រាហង្សាដាក់គ្នាបើយើងនិយាយទៅតាមអង្គធัวកាយកម្មមាន3ទី1បាណាតិបាតមិនកាប់សម្លាប់ជីវិតណាមិនកាប់សម្លាប់ជីវិតគ្នាមិនប្រាហង្សាបៀតបៀនគ្នាណាមិនលួចប្លន់ទ្រព្យសម្បត្តិគ្នាមិនប្រព្រឹត្តខុសនៅក្នុងផ្លូវកាមអាហ្នឹងបើយើងនិយាយនៅក្នុងកម្មបត់បើយើងគិតនៅក្នុងជីវិតការរស់នៅប្រចាំថ្ងៃយើងមានការជួយទុក្ខធរៈគ្នាដោយញាតិញោមនៅផ្ទះចិត្តខាងអញ្ចឹងចេះជួយទុកទរៈគ្នាអ្នកផ្ទះចិត្តខាងនឹងមានគ្រោះភ័យអសន្នអីកើតឡើងញាតិញោមទៅជួយខ្នះខ្នែងបញ្ញាតិញោមនៅស្រុកស្រែចំការជួយដងទឹកជួយពុះអស់ជួយសង់រោងអីចឹងញាតិញោមអាហ្នឹងមេត្តាកាយកម្មអំពើដែលធ្វើតាមផ្លូវកាយនឹងប្រកបដោយធម៌មេត្តាហើយធ្វើនឹងមិនមែនធ្វើតែមុខកាមេរ៉ាទេអត់មានកាមេរ៉ាថតក៏ធ្វើដែរញាតិញោមមកចាំអ្នកណាទៅសើក៏ធ្វើដែរណាពីព្រោះអំពើល្អហ្នឹងវាចេញពីក្នុងចិត្តមកមិនមែនចាំតរបានឈរមុខកាមេរ៉ាបានសบายចិត្តមិនមែនទេគឺធ្វើប្រកបដោយទឹកចិត្តមេត្តាករុណានៅផ្ទះចិត្តខាងគ្នាពេលមេឃភ្លៀងមកឃើញខោអាវនៅចោលកដាលវាលយើងសាររទុកដាក់ឲ្យចឹងទៅអ្នកផ្ទះចិត្តខាងគាត់ធ្វេសប្រហែលចេញទៅផ្លិចបាត់ទ្វាររបងផ្លិចបាត់ទ្វារផ្ទះយើងទាញបាត់ឲ្យចឹងទៅកັບសោឲ្យចឹងទៅហ្នឹងអំពើដែលធ្វើហ្នឹងប្រកបដោយទឹកចិត្តមេត្តា
អត់ចង់បានផលកម្រៃអីត្រឡប់មកវិញទេល្អទេញាតិញោមធ្វើអញ្ចឹងល្អដែរញាតិញោមអញ្ជើញទៅវត្តដើរតាមផ្លូវទៅឃើញបែងដបបែងកៅជុះតាមផ្លូវគិតថាកុំឲ្យគេដើរមកប្រមុតដៃមុតជើងយើងរើសវាយកទៅដាក់ធុងសំរាមរើសដាក់កត្រកទៅនេះកបោបញាតិញោមរើសដាក់ទៅយកទៅចោលលើផ្ទះទៅធ្វើប្រកបដោយទឹកចិត្តមេត្តាគិតថាគេដើរមកជួនបែងកៅជួនបែងដបនោះវាមុតដៃមុតជើងអញ្ចឹងយើងរើសយកទៅចោលធុងសំរាមទៅដើម្បីកុំឲ្យគេមានគ្រោះថ្នាក់មុតដៃមុតជើងអីចឹងណានឹងមេត្តាកាយកម្មហ្នឹងញាតិញោមល្អដែរបានបុណ្យណាញាតិញោមបានបុណ្យហើយអត់អស់លុយទៀតឃើញណាអញ្ញាតញោមទៅវត្តចូលទៅសាលាបុណ្យចូលទៅក្នុងសាលាបុណ្យក្នុងព្រះវិហារឃើញកញ្ចក់ឆ្នាំឃើញកតុយបរិយលោកយាយលោកតាជ្រុះនៅលើកតេលញាតញោមគិតមិនខ្មិចជន់កំតិចវាទៅឬក៏ស្រែករអអ្នកណាយកមកចោលនៅហ្នឹងយាយណាតាណាឯមិនយើងរើសយកទៅចោលធុងសំរាមទៅបានបុណ្យណាញាតញោមបានបុណ្យហើយល្អទៀតណាណាព្រោះហ្នឹងហើយមេត្តាកាយកម្មណានៅកត់ចិត្តខាងគ្នាជួយសម្អាតបោសណាបោសសម្អាតទីធ្លាវត្តអារាមកត់សាលាព្រះវិហារនឹងឲ្យស្អាតភិក្ខុសាមណេរសិស្សនិស្សិតដែលស្នាក់នៅក្នុងវត្តណាកុំឲ្យព្រះអង្គគ្រូចៅអធិការលំបាកបតីនឿយហត់ណានឿយហត់ប្រកាយក្នុងការស្ដីថាអញ្ចឹងយើងក្រោកភ្ញាក់ពីព្រលឹមឡើងហាត់ប្រានផងបោសសម្អាតជុំវិញកត់សាលាព្រះវិហារកត់យើងស្នាក់នៅនឹងឲ្យបានស្អាតល្អអញ្ចឹងទៅណាឲ្យមានអនាម័យកន្លែងបន្ទប់ទឹកកន្លែងប្រគន់អីនឹងឲ្យស្អាតហ្នឹងឯងធ្វើប្រកបដោយមេត្តាកាយកម្មអត់បានបុណ្យអណែសំទោសអត់បានបានតសើអត់បានសញ្ញាបត្រអីទេញាតិញោមប៉ុន្តែធ្វើប្រកបដោយទឹកចិត្តមេត្តាករុណាចង់ឲ្យទីកន្លែងនឹងវាស្អាតមានអនាម័យញាតិញោមអញ្ជើញមកវត្តអញ្ចឹងពិសាអីកុំចោលសំរាមអរត់អរិយណាញាតិញោមកុំចោលសំរាមអរត់អរិយល្អទេញាតិញោមពិសាឲ្យកដាស់អនាម័យជូតមាត់អីឲ្យងាកមើលរធុងសំរាមបើអត់ធុងសំរាមទេដាក់កប៉ៅទៅចោលផ្ទះយើងទៅកុំឲ្យចោលអរត់អរិយក្នុងទីវត្តអារាមហ្នឹងឯងមេត្តាកាយកម្មអំពើដែលធ្វើតាមផ្លូវកាយប្រកបដោយធម៌មេត្តាញាតិញោមឃើញហ៎ធម៌ហ្នឹងមិនសម្រាប់ទៅតែបរលោកមិនសម្រាប់ទៅតែជាតិមុខទេណាធម៌ជីវិតបច្ចុប្បន្នហ្នឹងឯងយើងធ្វើដំណើរតាមផ្លូវបើកបោបើកឡានបើកម៉ូតូយើងគោរពច្បាប់ចរាចរណ៍កុំវ៉ាកុំប្រជែងគ្នាពីព្រោះយើងគិតថាកាលណាយើងមិនគោរពច្បាប់វានាំឲ្យគ្រោះថ្នាក់ខ្លួនឯងផងគ្រោះថ្នាក់អ្នកដតីដែលធ្វើដំណើររួមផ្លូវជាមួយគ្នាផងយើងតាំងចិត្តគោរពច្បាប់បើកបោគោរពច្បាប់មានការយោគយល់អធ្យាស្រ័យគ្នាញាតិញោមល្អទេបើល្អទេល្អហើយបានបន់ទៀតហើយអត់អស់លុយទេញាតិញោមឃើញហ្នឹងហើយបន់ណាបន់ប្រែមកតែចិត្តល្អចិត្តស្អាតចិត្តបរិសុទ្ធចិត្តដែលចង់ឲ្យគេបានសេចក្តីសុខមកចាំប្របាកជីកក្បាលហោះទៅស្វែងរកបុណ្យណាឃើញហ៎បុណ្យនៅគ្រប់ទីកន្លែងទាំងអស់មេត្តាកាយកម្មណាពរធម៌របស់ព្រះសម្មាសម្ពុទ្ធសំដែងប្រយោជន៍បច្ចុប្បន្នប្រយោជន៍ទៅបរលោកណានឹងប្រយោជន៍បច្ចុប្បន្នល្អពីបច្ចុប្បន្នទៅហ្នឹងអាល្អកាយមេត្តាកាយកម្មហ្នឹងគឺល្អតាមផ្លូវកាយឬកាយសោចយៈស្អាតតាមផ្លូវកាយមេត្តាវៈជ័យកម្មពាក្យសម្ដីនិយាយមកសុផុនសុភាពរៀបសាទុនភ្លុនស្លូតបូតស្គាល់ចាស់ស្គាល់ទុំស្គាល់បងស្គាល់ប្អូនណាបើគិតទៅតាមវៈជ័យកម្មនៅក្នុងកម្មបតមិននិយាយពាក្យកុហកញាតិញោមញាតិញោមចង់ឲ្យគេនិយាយកុហកញាតិញោមដែរហ៎បងអត់ទេហ៎បងបើយើងមិនចង់ឲ្យគេកុហកយើងតោះតែយើងកុំកុហកគេដែរអញ្ចឹងណាណាមេត្តាវៈជ័យកម្មមិននិយាយពាក្យកុហកបោកប្រាស់គ្នាទៅវិញទៅមកមិននិយាយពាក្យសម្លុតគំរាមកំហែងគ្នាដែលជាផរុសវិទ្ធផរុសវិជ្ជាញាតិញោមចង់ឲ្យគេនិយាយសម្លុតញាតិញោមដែរ
អត់ចង់ណាចង់លឺសូរពាកផ្អែមណាព្រោះតុនអូកណាចូលចិត្តពាកផ្អែមណាបដាជគុណណាចូលចិត្តពាកផ្អែមប្រយ័ត្នដូចជីងចក់នឹងសម៉ោចញាតញោមញាតញោមញាតញោមមើលជីងចក់នឹងសម៉ោចអាហ្នឹងចូលចិត្តផ្អែមផ្អែមណាបើផ្អែមមកវាចេញមកពីក្នុងចិត្តផ្អែមចេញពីបេះដូងមកញោមចុចបិទទៅណាចុចបិទវាទៅញោមបិទទូរស័ព្ទទៅបងណាញោមចិត្តខាងចុចអាកាហមសកាត់ឲ្យយូរបន្តិចទៅបិទឯងបងសូមអនុមោទនាណាមិននិយាយពាក្យកុហកមិននិយាយពាក្យសម្លុតគំរាមកំហែងអ្នកដទៃមិនជេរបតិចផ្ដាសាអ្នកដទៃមិននិយាយដើមគេញាតិញោមធ្លាប់និយាយដើមគេដែរញាតិញោមអត់ដែរទេដែរនិយាយដើមលោកដែរអត់ដែរទេហ៎បងណាមិននិយាយពាក្យសោកសៀតញុះញង់បំបែកបំបាក់គេមិននិយាយពាក្យរយរាយឥតប្រយោជន៍ណាបងពាក្យសម្ដីដែលយើងនិយាយមកហ្នឹងប្រកបដោយទឹកចិត្តមេត្តាចង់ឲ្យអ្នកដទៃហ្នឹងបានសេចក្តីសុខណាហើយមួយទៀតមេត្តាមโนកម្មចិត្តណាការគិតតាមផ្លូវចិត្តហ្នឹងប្រកបដោយធម៌មេត្តាណាចង់ឲ្យអ្នកដទៃហ្នឹងបានសេចក្តីសុខបើគិតនៅក្នុងកម្មបទណាអាអ្នកភិក្ខាមិនគិតសម្លឹងរំពេចង់លួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកដទៃអញ្ចឹងញាតិញោមគិតណាមិនគិតចង់លួចចង់ប្លន់គេមិនចង់ឲ្យគេវិនាសមិនមានការចំណែនឈ្នានេះគេណាមិនគិតចង់ព្យាបាទបៀតបៀនគេណាទាំងអស់ហ្នឹងហើយជាមេត្តាមโนកម្មការគិតអញ្ចឹងជាហេតុនាំមកនៅសេចក្តីសុខសេចក្តីចម្រើនហើយមួយទៀតការបែងចែកលៀបអាត្មាបានសម្ដែងពីខាងដើមហើយការបែងចែកលៀបបានអីមកបន្តិចបន្តួចយើងចេះចែករំលែកចេះបែងចែកដល់គ្នានឹងគ្នាទៅវិញទៅមកដូចខ្មែរយើងពីដើមណាចេះចែករំលែកគ្នាផ្ទះណាធ្វើម្ហូបធ្វើនំចំណីអីឆ្ងាញ់ឲ្យកូននឹងដួសយកទៅចែកអ្នកចិត្តខាងហ្នឹងអញ្ញាតញោមការបែងចែកលៀបទៅស្រែទៅព្រៃមកវិញបានត្រីសាច់បានផ្លែឈើអីចេះចែករំលែកគ្នាណាធម៌ទី4ហ្នឹងគឺជាការចែករំលែកណាវប្បធម៌ចែករំលែកអ្នកមានរក្សាខ្សត់ដូចសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដូចសំពៅនៅសំប៉ាងហ្នឹងឯការបែងចែកលៀបការចែករំលែកសេចក្តីសុខដល់គ្នាទៅវិញទៅមកល្អដែរញាតិញោមណាយើងមិនរស់ណាមិនរស់យកសុខតែម្នាក់ឯងណាចេះចែកគ្នារស់ចែកគ្នារស់ហើយនឹងដណ្ដើមគ្នារស់មួយណាល្អជាងញាតិញោមចែកគ្នារស់ល្អជាងណាព្រោះមិនដណ្ដើមគ្នារស់ទេឥឡូវយើងចង់ដណ្ដើមគ្នារស់បាត់អវត្តធម៌ចែកគ្នារស់នឹងចង់អស់ហើយអញ្ចឹងទៅក៏វាអត់សូវបានសេចក្តីសុខដែរញាតិញោមតាមផ្ទះមួយមួយធ្វើត្រង់ហ៎តាមផ្ទះល្វែងធ្វើត្រង់ធ្វើអីចាក់សោណាអាហ្នឹងមកពីការដែលយើងមិនទុកចិត្តគ្នាទៅវិញទៅមកអញ្ចឹងណាហើយទី5គឺរក្សាសិលមានសិលធម៌ដូចគ្នាមានសុជីវធម៌មានសិលធម៌ការរស់នៅណាអ្នកចិត្តខាងហ្នឹងក៏មានសុជីវធម៌មានសិលធម៌អ្នកនៅក្នុងផ្ទះជាមួយគ្នាហ្នឹងក៏មានសុជីវធម៌មានសិលធម៌ស្វាមីក៏មានភរិយាក៏មានកូនប្រុសកូនស្រីក៏មានណារស់នៅក្នុងកុដិក្នុងវត្តមានសិលមានសុជីវធម៌ទាំងអស់គ្នាបានសេចក្តីសុខញាតិញោមសុខទេញាតិញោមណាសុខហ្នឹងគឺសុខក្នុងជីវិតបច្ចុប្បន្នហ្នឹងឯងមិនចាំបាច់ទៅជាតិមុខជាតិក្រោយមិនចាំបាច់ទៅបរលោកទេនឹងធัวណាញាតិញោមមិនរឿងនយោបាយទេញាតិញោមខំផ្ទៀងស្ដាប់មើលមិនទាន់ឮសូឋានរកឋានសួគ៌ផងតិចលោមិនមែនធัวទៅដីគុណធัวឲ្យញាតិញោមធัวឲ្យហ្នឹងធัวបច្ចុប្បន្នណាបងហើយទី6ទិដ្ឋិសាមញ្ញតាជាបុគ្គលសម្មាទិដ្ឋិដូចគ្នាជឿបុណ្យជឿបាបជឿគុណជឿទោស
អាក្រក់ល្អសខ្មៅមានគំនិតអធិស្ឫយដូចគ្នាស្រួលរស់នៅជាមួយគ្នាទេញាតិញោមមានឧបនិស្ស័យដូចគ្នាមានចរិតអធិស្ឫយដូចគ្នាមានសិលដូចគ្នាមានសទ្ធាដូចគ្នាមានការបរិច្ចាគទានដូចគ្នាចូលចិត្តស្ដាប់ធម៌ដូចគ្នាស្រួលរស់នៅជាមួយគ្នាទេញាតិញោមចូលបើចូលចិត្តនិយាយដើមគេដូចគ្នាណានាងវារត់រអអ្នកឯណាពឆ្នាំងណាក្របនឹងហើយទេវតាតើនៅជាមួយទេវតាបានសេចក្តីសុខទេវតានៅជាមួយខ្មោចក៏មិនបានសុខខ្មោចនៅជាមួយទេវតាក៏មិនបានសុខតើទេវតានៅជាមួយទេវតាខ្មោចនៅជាមួយខ្មោចណាសូមអនុមោទនីអនុមោទនីបនណានឹងសារានៃធម៌6យ៉ាងធម៌ជាទីរលឹកដល់គ្នាឬធម៌ជាមន្តស្នេហ៍សម្រាប់ឲ្យមនុស្សនឹងរួមរស់នៅជាមួយគ្នាប្រកបដោយភាពសុខសាន្តមានធម៌សាមគ្គីគ្នាមិនមានវិវាទមិនមានចំនួនឆ្លោះប្រកែកទាស់តែងគ្នាណាចម្រើនពរទី1គឺមេត្តាកាយកម្មណាអំពើដែលធ្វើដោយផ្លូវកាយធ្វើតាមផ្លូវកាយនឹងប្រកបដោយធម៌មេត្តាមេត្តាវច្ច័យកម្មពាក្យសម្ដីដែលនិយាយចេញទៅនឹងប្រកបដោយធម៌មេត្តាមេត្តាមនោកម្មចិត្តដែលគិតទៅរកគ្នានឹងក៏គិតប្រកបដោយធម៌មេត្តាហើយទី4សាធារណភោគីឬលាភៈបានន័យថាចេះជួយសង្គ្រោះគ្នាចេះចែករំលែកគ្នារស់បានអីបន្តិចទទួលទានចែកគ្នាភរិយាបានអីទទួលទានបានអីញ៉ាំមិនក្បត់ប្តីលួចស៊ីតែម្នាក់ឯងអត់កូនអត់ប្តីទេចែកគ្នាអញ្ចឹងណាញាតិញោមណាបានអីបន្តិចអីកាលណាមិនហ៊ានប្រសាមាត់ឯងអស់ទេទុកយកទៅផ្ញើតាណាដាក់កបោបយកទៅផ្ញើតាផងហើយតាក៏អញ្ចឹងដែរបានអីទទួលទានបានអីពិសាក៏មិនហ៊ានក្បត់ចិត្តយាយដែរទុកយកទៅផ្ញើយាយណាល្អដែរញាតិញោមល្អដែរណានឹងការបែងចែកលៀបញាតិញោមចេះចែករំលែកគ្នារស់ចេះចែកគ្នារស់ហើយទី5មានសិលស្អាតសិលល្អសិលបរិសុទ្ធដូចគ្នាណាសីលសាមញ្ញតាហើយទី6ជាបុគ្គលសម្មាទិដ្ឋិឬតថេសាមញ្ញតាណាចម្រើនពរញាតិញោមស្ដាប់បានស្ដាប់យល់ទាំងអស់គ្នាទេញាតិញោមល្អទេធัวហ្នឹងល្អដែរពរចាំហើយនៅពរចាំហើយអាចធ្វើបានទេមើលតើធ្វើខ្លួនយើងឲ្យបានល្អសិនកុំអាលតន់គិតអ្នកដតីណាកុំអាលតន់គិតអ្នកដតីធ្វើខ្លួនយើងឲ្យបានល្អសិនអប់រំខ្លួនយើងឲ្យបានល្អសិនណាពរធ្វើខ្លួនយើងនឹងឲ្យប្រកបដោយសារានៃធម៌ទាំង6នឹងជាមុនសិននៅសម័យពុទ្ធកាលកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តជេតពនណាព្រះអង្គសំដែងព្រះធម៌ប្រារព្ធនឹងបថេរៈមួយព្រះអង្គព្រះនាមពោតិកតៈទេសធេរៈណាញាតិញោមធ្លាប់បានស្ដាប់រឿងនឹងហើយព្រះធេរៈដែលមានរូបរាងកាយស្អុយណាលោកបួសហើយកើតរោគដំបៅស្អុយរលួយពេញខ្លួនញាតិញោមប្រសង់ក៏មានអាពាធដែរញាតិញោមជឿថាប្រសង់ចេះអាពាធទេញាតិញោមចេះមានជំងឺទេណាអាចមានញាតិញោមកាលដែលនៅជាគរិយវាសនៅពីកុហកអត់ឈឺអីទេលោកស្ដាប់ធัวព្រះសម្មាសម្ពុទ្ធស្ដាប់ធัวព្រះអង្គចប់ទៅជ្រះថ្លាលាឪពុកម្ដាយបងប្អូននឹងមកបួសបួសហើយមិនយូរប៉ុន្មានចាប់ផ្ដើមកើតអាជំងឺនឹងហ្មងញាតិញោមណាកើតអាជំងឺនឹងកើតដំណួចពកតបៅនៅលើខ្លួនប្រាណរបស់លោកនឹងមុនដំបូងចាញ់ប៉ុនក្របស្ពៃអស់ពីប៉ុនក្របស្ពៃទៅប៉ុនក្របស្ដែកបាយវាធំតិចណាពដំណួចពឹសពកតបៅនឹងអស់ពីប៉ុនក្របស្ដែកបាយប៉ុនក្របស្ដែកខ្មៅអស់ពីប៉ិនក្របសណ្ដែកខ្មៅប៉ិនក្របកបៅអស់ពីប៉ិនក្របកបៅឡើងប៉ិនផ្លែកទួតព្រៃញាតិញោមស្គាល់ផ្លែកទួតព្រៃហ៎ផ្អែមហ៎ផ្អែមណាផ្លែហ្នឹង
ជូណាបើប៉ុន្តែញាតិញោមពិសាទៅរួចទៅពិសាទឹកទៅឆ្ងាញ់ណាបើអាហ្នឹងជាឱសថមួយដែរសម្រាប់ព្យាបាលជំងឺណាអស់ពីផ្លែអស់ពីប៉ិនផ្លែកទួតព្រៃទៅប៉ិនផ្លែប៉ិនផ្លែភ្នៅពងបែកនៅលើខ្លួនលោកញាតិញោមផ្លែភ្នៅប៉ិនប៉ុណ្ណាផ្លែភ្នៅប៉ុនប៉ុនក៏ដៃណាពងបែកបែកហូរខ្ទុះឈាមមកហើយបាក់ទាំងឆ្អឹងពុកទាំងឆ្អឹងទៀតដល់អញ្ចឹងសិទ្ធិវិហារកសៈព្រះមចារីកូនសិស្សដែលនៅថែលោកនឹងទ្រាំអត់បានព្រោះវាស្អុយរលួយពេកគេគិចរត់ចាញ់អស់ទៅទុកឲ្យលោកសឹងមកអង្គឯងនៅក្នុងកុដិនៅក្នុងអាស្រមនឹងឯងពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ប្រមាលមើលឧបនិស្ស័យសត្វលោកពេលចិត្តភ្លឺវេលាបែកបាច់ចុះអាត្មាសំដែងពីខាងដើមហើយពុទ្ធកិច្ច5យ៉ាងញាតិញោមព្រះអង្គក្រាលសំណាញ់ពុទ្ធញាណចាប់អំពីមាត់ទ្វារគន្ធកតទៅដល់មាត់កណ្ដាប់ចក្រវាលចាប់អំពីមាត់កណ្ដាប់ចក្រវាលមកដល់មាត់ទ្វារគន្ធកតបានឃើញឧបនិស្ស័យរបស់ព្រះថេរៈដែលមានអាពាធនឹងឯងចូលទៅក្នុងសំណាញ់ញាណរបស់ព្រះអង្គថាព្រះអង្គអាចជួយសង្គ្រោះព្រះថេរៈអង្គនឹងបានលោកមានឧបនិស្ស័យដល់ព្រះអរហត្តផលញាតិញោមណាមានឧបនិស្ស័យជាមួយនឹងព្រះសម្មាសម្ពុទ្ធវាលែងតែតថាគតចេញវាលែងតែព្រះសម្មាសម្ពុទ្ធចេញមិនអាចមានអ្នកណាជាទីពឹងរបស់លោកទេពីព្រោះគេបោះបង់លោកចោលញាតិញោមដូចញាតិញោមឧបមាណាឧបមាថាយើងចាស់ទៅឈឺទៅចែកប្លង់ដីប្លង់ផ្ទះដោះអញ្ជៀនដោះកវលឲ្យគេអស់ទៅគិតថាចាំទៅពិសាកម្លាំងកូនដល់កូនគេបានលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិពីយើងអស់ទៅគេទុកយើងចោលញាតិញោមកំសត់ខ្លួនណាកំសត់ដែរញាតិញោមកំសត់បើបាន2អ្នកតាមិនសូវអីទេអូតាចាក់ឋានទៅចោលតាច្រើនទៅមុនយាយហ៎អញ្ចឹងកំសត់ដែរណាញាតិញោមនៅម្នាក់ឯងណាគិតថាចែកឲ្យកូនទៅចាំទៅពិសាកម្លាំងកូនដល់តែគេបានឡើងធ្វើជាម្ចាស់ទ្រព្យសម្បត្តិទៅគេលែងគិតគូយើងញាតិញោមអញ្ចឹងញាតិញោមប្រយ័ត្នណាបងចែកឲ្យគេក៏ចែកទៅបើຕົកខ្លះណាបងញាតិញោមលុយនឹងកប៉ៅយើងហើយនឹងលុយនៅកប៉ៅគេអ្នកខាងណាស្រួលជាងញាតិញោមនៅកប៉ៅយើងស្រួលជាងណាបងទោះបីកូនយើងបកើតក៏ដោយយើងមិនឈ្នះតលាដៃសុំគេរាល់ថ្ងៃទេមែនណាញាតិញោមគង់តែខ្លាចចិត្តគេដែរស្ដាប់តែសម្ដីគេអាយ៉ាបែបរៀងមិនស្រួលទេគេមិនសូវសบายចិត្តទេមុខគេមិនសូវរីកមុខគេមិនសូវស្រស់អញមិនហ៊ានសុំគេទេណាក៏ហ្នឹងហើយអញ្ចឹងយើងຕົកខ្លួនយើងខ្លះចែកឲ្យក៏ចែកទៅណាកុំឲ្យវាកំសត់ខ្លាំងពេកណាដល់ទៅគេបោះបង់ចោលអស់អញ្ចឹងកំសត់ណាអាផ្លូវកាយហ្នឹងក៏លំបាកវាមានសេចក្តីຕົកហើយអាផ្លូវចិត្តហ្នឹងក៏វាមានសេចក្តីຕົករូបរិទ្ធទៀតណាຕົកត្រួតលើຕົកញាតិញោមពេលហ្នឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅព្រលឹមឡើងព្រះអង្គណាក្រងចៃវរឲ្យព្រះអង្គយាងទៅកាន់ព្រះវិហារចូលទៅកាន់រោងភ្លើងព្រះអង្គប្រកាត់ភ្លើងព្រះអង្គដាក់ដាំទឹកណាយកទឹកហ្នឹងដាក់លើចង្ក្រានទៅដាក់ដាំទឹកឲ្យព្រះអង្គយាងទៅកាន់អាស្រមរបស់ព្រះថេរៈពេលនោះឯងពួកភិក្ខុទាំងឡាយបានឃើញពពុតយាងទៅអញ្ចឹងក៏នាំគ្នាទៅស្រូស្រចាប់ពហោះព្រះអង្គថាបបិទ្ធព្រះអង្គសុំព្រះអង្គគង់នៅឲ្យស្ងៀមទៅកុំធ្វើទុកឲ្យខ្ញុំព្រះអង្គធ្វើហើយចុះពីយូរហ្មងក៏មិនធ្វើតរឲ្យព្រះអង្គមកធ្វើបាននាំគ្នាមកណាព្រះអង្គលោកយាងទៅមើលថែព្រះថេរៈហ្នឹងណាបងឲ្យពួកភិក្ខុនឹងផ្លាស់សម្ពុតស្បង់ស្បៃត្រៃចៃវរដែលវាប្រឡាក់ផ្ទុះប្រឡាក់ឈាមនឹងទៅហើយយកទឹកក្តៅនឹងមកផ្ងូតប្រគេនលោកណាផ្ងូតទឹកក្តៅអ៊ុនអ៊ុនណាញាតិញោមហើយជាលក់កណាត់កសែងងូតនឹងជូតលាបសាឡាបឲ្យវាជ្រះផ្ទុះជ្រះឈាមចឹងទៅយកអាសម្ពុតដែលប្រឡាក់ផ្ទុះឈាមនឹងយកទៅបោកហើយយកសម្ពុតត្រៃចៃវរថ្មីនឹងមកស្លៀកដណ្ដប់មកក្រងប្រគេនលោកហើយដាក់លោកឲ្យសឹងនៅលើក្រែអញ្ចឹងទៅសបាយប្រតិយប្រធេរៈ
ណាដល់ពេលឃើញព្រះសម្មាសម្ពុទ្ធឃើញព្រះភិក្ខុសង្ឃមកឧបថាមកមើលការខុសត្រូវមើលសុខទុក្ខអញ្ចឹងលោកដូចជាធូរស្រាលនៅក្នុងចិត្តធូរស្រាលនៅក្នុងអារម្មណ៍ពីមុនវាកណ្ដោចកណ្ដែងម្នាក់ឯងញាតិញោមនឹងអសារានិយធម៌ការដែលលោកជួយសង្គ្រោះគ្នានឹងអត់មានចង់បានប្រយោជន៍អីទេញាតិញោមអត់មានចង់បានផលប្រយោជន៍អីទេធ្វើប្រកបដោយទឹកចិត្តមេត្តាករុណាសូមបីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គចប់កិច្ចនៅក្នុងវត្តដាក់ព្រះអង្គអស់កិលេសរាគៈតោសៈមោហៈហើយក៏ព្រះអង្គធ្វើប្រកបដោយទឹកចិត្តមេត្តាករុណាដើម្បីជាគំរូដល់ភិក្ខុសាមណេរឲ្យភិក្ខុសាមណេរទាំងឡាយនឹងមើលយកជាគំរូព្រះអង្គមើលយកតាមគំរូល្អរបស់ព្រះអង្គទៅថ្ងៃមុខពេលដែលព្រះអង្គរំលត់ខណ្ឌបរិណិព្វានទៅចេះជួយយកអាសាគ្នាមើលការខុសត្រូវគ្នានៅផ្ទះម្ដាយទីតេមកព្រៃម្ដាយជាមួយញាតិញោមក៏អាចជួយគ្នាបានដែរជួយគ្នាបានតាញាតិញោមអ្នកចិត្តខាងអីមានគ្រោះភ័យអាសន្នអន់ក្រអីយើងជួយគ្នាទៅប៉ុន្តែឥឡូវពិបាកដែរបឧបមាថាភ្លើងឆេះផ្ទះអញ្ចឹងតែបដ ாய் ឲ្យចូលទៅអស់រលីងហ្មងញាតិញោមហើយអញ្ជូនយកមកដាក់ខាងក្រៅមានអាជនទី3វាអញ្ជូនយកបន្តទៅទៀតទៅណាដួលម៉ូតូគ្រោះថ្នាក់ចរាចរអីហ្នឹងលើកសែងលីទៅពេទ្យភ្នាក់ឡើងបាត់អស់អញ្ជៀននាឡិកាគេប្រលេះយកអហ្នឹងឯងវាពិបាកអញ្ចឹងចម្រើនពរអាហ្នឹងជួយមិនប្រកបដោយធម៌មេត្តាករុណាទេមិនមែនជាមេត្តាកាយកម្មទេឯមេត្តាកាយកម្មជួយដោយទឹកចិត្តអនុគ្រោះដោយព្រះអង្គយាងទៅជួយប្រធារៈនឹងអញ្ចឹងញាតិញោមពេលដែលប្រធារៈលោកស្រង់ទឹកផ្លាស់សម្ពុតស្បង់ស្បៃត្រៃជ័យវរហើយអញ្ចឹងទៅលោកមានចិត្តនឹងស្រាលចិត្តនឹងស្រស់ថ្លាល្អព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌ព្រះអង្គគង់សន្ធិដ្ឋឈរនៅពីលើប្រកេះនៅពីខាងក្បាលដំណេកប្រធារៈនឹងព្រះអង្គមានធារដីកាមនាលភិក្ខុកាយរបស់អ្នកនេះណារូបកាយរបស់អ្នកហ្នឹងតែមានវិញ្ញាណទៅប្រាហើយជារបស់ដែលរកប្រយោជន៍គ្មានឡើយនឹងដេកសង្កត់នៅលើផែនដីគឺដេកជារៀងរហូតពេលដែលអស់បជួនទៅចង់មានន័យអញ្ចឹងរូបរាងកាយហ្នឹងកាលណាបើអស់ចិត្តអស់វិញ្ញាណទៅវាដូចជាអង្កត់អស់រកប្រយោជន៍គ្មានទេដេកសង្កត់នៅលើផែនដីចង់មានន័យថាគេយកទៅកប់ញាតិញោមយល់ទេបងកើតមកម្ដងស្លាប់ទៅវិញប្រមាណដងទៅញាតិញោមម្ដងដូចគ្នាបងមិនមែនជារឿងចង្រៃទេបងព្រះពុទ្ធព្រះអង្គសម្ដែងពធព្រះអង្គគង់សន្ធិដ្ឋឈរនៅពីលើសីស័ករបស់ប្រធារៈព្រះអង្គសម្ដែងបាទប្រគាថា1ប្រគាថា4បាទណាអចេរង្គវត្តយ៉ាងកាយយោបថវឹងអធិសេសតិឆុតផោអបេតវិញ្ញាណោនិរដ្ឋังវគលង្ករង្គណាបងកាយរបស់អ្នកនេះកាលណាបើរលត់ចិត្តរលត់វិញ្ញាណហើយនឹងคลายទៅជារបស់អត្តប្រយោជន៍ដូចជាអង្កត់អស់ណានឹងคลายទៅជារបស់គ្មានប្រយោជន៍នឹងដេកសង្កត់នៅលើផែនដីណាដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយណានឹងព្រះអង្គសម្ដែងបាទប្រគាថានឹងដែលញាតិញោមហៅថាធម៌បាំងស្គាល់ចប់ប្រគាថាប៉ុណ្ណឹងប្រធារៈបានសម្រេចព្រះអរហត្តផលញាតិញោមឧបនិស្ស័យរបស់លោកណាពូបានសម្រេចព្រះអរហត្តផលអស់កិលេសរាគៈតោសៈមោហៈមួយអន្លើដោយបដិសម្ភិតាណាហើយលោកក៏រំលត់ខណ្ឌបរិណិព្វានទៅពីព្រោះអាពាធនឹងវាធ្ងន់ណាស់ទៅហើយជំងឺនឹងវាធ្ងន់ទៅហើយពូញាតិញោមមើលពពុតមែនទៅជួយប្រោសអីបានបានតែជួយឲ្យប្រធារៈបានសម្រេចធัวប៉ុណ្ណឹងប៉ុន្តែលោកបានសម្រេចធัวឲ្យលោករំលត់ខណ្ឌបរិណិព្វានទៅបានពួកភិក្ខុទាំងឡាយសាកសួរសាកសួរពីប្រវត្តិរបស់ប្រធារៈហ្នឹងបបិទ្ធព្រះអង្គដល់ចម្រើនថាតើប្រធារៈដែលមានឧបនិស្ស័យរហូតដល់ទៅសម្បត្តិព្រះអរហត្តផលតើបានសាងបាបកម្មយ៉ាងណាខ្លះអំពីជាតិមុនមក
บ้านเจียเจียจงกร้อยเตยบ้านสำราญแม่พอให้ใบเจียเมียนจุ่มงือเมียนอาเปียดดอกงนงอแบบนี้ให้ตาโลกบ้านเพื่อปัญญากรรมไอ้คลาปิเจียมนเมาบ้านเจียนอมไอ้โลกบ้านสำราญเปรอะอรหัตพอลปะเรนเปียนรัวจะพอดปีสิกได้ตกสาวกระโดดเพยในขนมเบียร์วัดตะสังสารนี่ปปุตสำแดงปีปวัดระบังปะเทระกาปิศาสนาปปุตกาสปะเงียบเงียบมุนศาสนาปปุตประสะมณะโกดอมบรมมะครูระบังเยอะนั่งขนมพอดตะกับนั่งปะเทระนั่งโลกาเจียเปลี่ยนเปรย์มีเงียบเงียบนาเจียเปลี่ยนเปรย์ในกะไรนั่งอัดเมียนนี่ฮะบานเองเฟอเปลี่ยนเปรย์โอ้เปรย์เงียบเงียบធ្វើជាព្រៀនព្រៃបើតោះឡមានព្រៃមិនចឹងហ្នឹងញាតិញោមព្រៀនអត់ព្រៃហ្មងកាលពីសាសនាព្រះពុទ្ធកសបៈពធេរៈហ្នឹងលោកកើតជាព្រៀនព្រៃលោកញាតិញោមជ្រាបហើយព្រៀនព្រៃធ្វើអីញាតិញោមព្រៀនព្រៃអ្នកបរបាញ់សត្វណាបរបាញ់សត្វសម្លាប់សត្វដល់ឲ្យបានសត្វវាច្រើនពេកវាលក់មិនអស់ទទួលទានមិនអស់ខ្លាចសัตว์នឹងវាស្អុយរលួយខូចលោកមានវិធីរបស់លោកបធេរៈកាលនោះកាលដែលលោកនៅជាព្រានព្រៃលោកកាច់ជើងកាច់ដៃកាច់ស្លាបដកស្លាបសัตว์នឹងដើម្បីកុំឲ្យវាខូចសាច់ហើយកុំឲ្យវារត់រួចអញ្ចឹងញាតិញោមណាហ្នឹងហើយតោះដែលលោកធ្វើអំពើបាណាតិបាតបៀតបៀនសัตว์ណាកាច់ជើងកាច់ដៃសัตว์ញាតិញោមដកស្លាបសัตว์នឹងតែមកជាតិនឹងបណ្ដាលឲ្យលោកបួសហើយមានអាពាធរហូតដល់ទៅពុកឆ្អឹងបាក់ឆ្អឹងណាព្យាបាលដាក់ថ្នាំមកមិនក៏អត់ជាដែរពីព្រោះជំងឺនឹងវាមានកម្មជាសមុតឋានវាមានអកុសលកម្មអកុសលវិបាកឲ្យផលមកដាក់ថ្នាំមកមិនក៏មិនជាដែរញាតិញោមហើយសម័យថ្ងៃមួយលោកបានជួបពធេរៈជាព្រះអរហន្តលោកបានប្រគេនចង្ហាន់បណ្ឌបាទភរិយានឹងរៀបចំដាំបាយណាវិជ្ជាកញ្ចប់មានបាយសំណុំទឹកបំពង់ឲ្យប្តីយកទៅព្រៃរៀបនឹងរៀបនឹងទទួលទានបាយទៅឲ្យឃើញពធេរៈជាព្រះអរហន្តនិមន្តទៅគិតថាអាត្មាអញតាំងពីធំដឹងក្តីមកធ្វើតែអំពើបាណាតិបាតធ្វើតែអំពើបាបកម្មសម្លាប់សត្វមិនដែលបានធ្វើបុណ្យធ្វើទានអីសោះថ្ងៃនេះបានជួបពធេរៈជាស្រែបុណ្យដល់ប្រសាមានសេចក្តីជ្រះថ្លាបានយកចង្ហាន់បណ្ឌបាទនឹងដាក់បាទប្រគេនលោកទៅហើយលោកសុំប្រាថ្នាបបិទ្ធប្រគុណម្ចាស់ដោយអំណាចអានិសង្ឃនៃបណៃតៈខោជុនក្នុងពេលនេះសូមឲ្យខ្ញុំព្រះអង្គបាននៅចំណែកគុណធម៌ដែលលោកម្ចាស់បានសម្រេចហើយនៅក្នុងថ្ងៃអនាគតចង់មានន័យថាប្រសិនបើប្រធេរៈបានសម្រេចធម៌ណាសូមឲ្យលោកបានសម្រេចធម៌នឹងនៅក្នុងថ្ងៃអនាគតប្រធេរៈលោកក៏បានធ្វើផត្តានុមោទនាណាប្រទៀនពរអីរួចហើយលោកក៏និមន្តជិះចេញទៅនឹងបញ្ញកម្មរបស់លោកលោកបានធ្វើបុណ្យប៉ុណ្ណឹងញាតិញោមដែលនាំឲ្យបានសម្រេចព្រះអរហន្តផលរំលត់កិលេសរាគៈតោសៈមោហៈមានឧបនិស្ស័យចូលទៅក្នុងសំណាញ់ញាណរបស់ព្រះសម្មាសម្ពុទ្ធដោយសារអានិសង្ឃដែលលោកបានប្រគេនចង្ហាន់បណ្ឌបាទទៅដល់ពធេរៈជាព្រះអរហន្តនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈទុស្សកុលសូមអនុមោទនាអនុមោទនាបនប៉ណ្ណឹងចុះញាតិញោម1ម៉ោង7នាទីអាត្មាយកទៅកាត់កតុយកាត់ក្បាលដាក់បង្ហោះ YouTube ទុកតែ1ម៉ោងណាល្មមហើយណាក៏ប៉ណ្ណឹងចុះណាអត់អីទេញាតិញោមិនទាន់ខកពេលវេបច្ច័យទេណាមិនវេក៏បានទេសំខាន់ឲ្យតែបានបច្ច័យរួចកត់ទៅវេចាំវេស្អែកក៏បានមិនមែនចេះគោះពេលដោយកថានេះណាអញ្ចឹងឯងលោកចាអត់អីទេណាក៏ណាសូមប្រគេនពរពធេរានុធេរៈគ្រប់ព្រះអង្គជូនពរពុទ្ធបរិស័ទញោមញាតិប្រុសស្រីទាំងអស់ណាពធេរានុធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានសូមឲ្យបានជាប់ជាឧបនិស្ស័យជាមួយនឹងតួអង្គព្រះសម្មាសម្ពុទ្ធជាន់ក្រោយទៀតញាតិញោមណាចម្រើនពរហើយបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គកាលណាបើបានស្ដាប់ហើយ
សូមឲ្យបានសម្រេចមគ្គផលបានដល់ព្រះនិព្វានរួចចាកផុតពីសេចក្តីទុក្ខសោករោគភ័យនៅក្នុងវាលវត្តសង្សារនេះទាំងអស់គ្នាកុំឲ្យបាត់ជួនណាមួយឡើយសូមអនុមោទនាអនុមោទនាបុណ្យណាការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីកសាងកុដិលេខ12វត្តសារាវ័នដៃជោក្នុងវេលាល្ងាចនេះល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំងណាប្រាក់បច្ច័យដែលបានពីការបូជាព្រះធម៌មាន $260,000 ញាតិញោមណាខ្ញុំបកណាអាត្មាភាពសូមបង្វែរប្រាក់ដែលបានពីការបូជាព្រះធម៌ចូលទៅក្នុងបុណ្យការប្រាក់សាមគ្គីកសាងកុដិលេខ12វត្តសារាវ័នដៃជោទាំងអស់ញាតិញោមសូមអនុមោទនាអនុមោទនាបុណ្យ